កីឡាករនីប្រដាកូនខ្មែរដល់លបីឈ្មោះមួយរូបនៅក្នុងប្រទេសកម្ពុជាកីឡាករនីអេយ៉ានុតបានយកឈ្នះទៅលើគូប្រកួតរបស់ខ្លួនកីឡាករនីហូសៃនីដែលមកពីប្រទេសអ៊ីរ៉ង់ដោយពិន្ទុកាលពីថ្ងៃអាទិត្យទី24ខែធ្នូឆ្នាំ2023ម្សិលមិញនេះនៅសង្វៀនកូនខ្មែរ Grand Champion អេយ៉ានុតមានកំពុងចិត្តដំមុតស្រួយពីឪពុករបស់ខ្លួនគឺលោកអេភូថងដែលជាអតីតអ្នកប្រដាល់លបីឈ្មោះនៅក្នុងប្រទេសកម្ពុជាដែលលោកលោកបានតែធ្វើការលឹកទឹកចិត្តកូនស្រីដល់ស្ថានីយ៍ទរទោះថោនទាំងដែលខ្លួន គាត់ក៏វះកាត់ទាំងដៃទាំងជើងហើយនៅក្នុងនោះផងដែរគេក៏ឃើញមានវត្តមានរបស់លោកស្រីសុកម៉ាលីពុធថងដែលជាមាតាដៃរបស់អេយ៉ានុតផ្ទាល់ក៏ដូចជាក ਲਾ កតអេអាមរិនពុធថងក ਲਾ កតអេវរៈកម្មជាតិពុធថងដែលជាបួនប្រុសរបស់យ៉ានុតជាអ្នកប្រដាល់ដូចគ្នាព្រមទាំងស្វាមីក៏ដូចជាកូនជាទីសម្លាញ់បានទៅលើកទឹកចិត្តផងដែរ នៅក្នុងទឹកទី1កលការណីអៃយ៉ានុតហະបីដូចជាធ្វើមិនបានល្អដោយកលការណីហូសៃនីមកពីប្រទេសអរង់បានវាសន្ទប់ទៅលើយ៉ានុតយ៉ាងខ្លាំងព្រោះតែក្រោយពីលឺសម្ដែងស្រែកហូពីសํานាក់ក្រុមគ្រូសាស្ត្រនិងលោកគ្រូអេពុធងបានធ្វើឲ្យកលការណីអៃយ៉ានុតហະបីដូចជាមានធមពលមិនដឹងបានមកពីណានោះទេ បានប្រើកែងហើយនឹងដៃរបស់ខ្លួនវេយទៅលើមុខរបស់ក ලා ករនេះមកពីប្រទេសអរងធ្វើឲ្យបែកហូឈិមស្រោចពេញសង្វៀនដែលជាចរន្តថ네ដោយសម្រាប់បញ្ចប់ផលិតផល៣ទឹកពេញធ្វើឲ្យក ලා ករនេះគុណខ្មែរដោះស្រោចស្អាតរុកនេះបានទទួលជ័យជំនះនៅលើសង្វៀនរបស់សានឌីតូតាដើដោយបន្ទុកសម្ពាធព្រះដែរថាក ලා ករអេយ៉ានុតគឺជាក ලා ករនេះគុណខ្មែរនៅក្នុងប្រទេសកម្ពុជាមួយរុកដែលមានកេរឈ្មោះបោះសម្លេងជាប់និស័យមកពីឪពុកដែលជាអ្នកប្រដាល់ល្បីឈ្មោះក៏ដូចជាម្ដាយរបស់ខ្លួនដែលជាគ្រូប បច្ចុប្បន្នដែលហេតុថាស្រឡាញ់វិស័យកិលាប្រដាជនខ្មែរយ៉ាងណត់ធ្លាប់បានប្រាប់សារព័ត៌មានថាអត់ថារូបគេមិនខ្លាចក្នុងការវាយទៅលើដៃគូឡើយហើយរូបគេបានលះបង់មកមកដល់ស្រស់ស្អាតសាច់ស្រស់ឈាមស្រស់ដើម្បីចូលរួមលើកស្ទួយវិស័យកិលាប្រដាជនខ្មែរដោយសារតែខ្លួនស្រឡាញ់វិស័យមួយនេះតាំងពីតូចមកម្ល៉េះមិនយ៉ាងវិញទៀតយ៉ាងណត់ចង់ស្នើដំណែងមួយនេះពីអព្ភពករបស់ខ្លួនផងដែរ